ចាថ្នាំដុសធ្មេញអាតូមីគឺមាន3ប្រភេទបើសិនបើជាបងប្អូនចង់ថែរក្សាសុខភាពមាត់ធ្មេញឲ្យមានសុខភាពល្អខ្យល់ដង្ហើមស្រស់ថ្លាធ្មេញរឹងមាំអញ្ចឹងគឺបងប្អូនអាចជ្រើសរើសជាមួយនឹងពណ៌លឿងនេះបានចាមានរសជាតិផ្អែមតិចតិចហើយបើសិនបើជាបងប្អូនមានមាត់ធ្មេញខ្សោយញ៉ាំទឹកក្តៅពេករយៈពេកឆាប់ស្វៀវធ្មេញអីចាចាញ់ធ្មេញមានសុខភាពមិនល្អអីបងប្អូនអាចជ្រើសរើសជាមួយនឹងពណ៌ផ្ទៃមេឃនេះបានចាហើយបំបត្តិក្លិនមាត់ដូចគ្នាហើយបើសិនបើជាបងប្អូនដែលចូលចិត្តរសជាតិហឹរហើយមាត់ធ្មេញបងប្អូនមិនស្រស់ថ្លាទេរាងពណ៌លឿងរាងស្រអាប់អញ្ចឹងគឺបងប្អូនអាចជ្រើសរើសប្រើប្រាស់ជាមួយនឹងពណ៌បៃតងនេះបានចាហើយថ្នាំដុសធ្មេញយើងទាំង3ប្រភេទនេះគឺសុទ្ធតែមានគុណភាពខ្ពស់ធ្វើឲ្យមាត់ធ្មេញមានសុខភាពល្អចាហើយក្លិនខ្យល់ដង្ហើមក៏ស្រស់ថ្លាផងដែរមិនមានក្លិនអាក្រក់អីចេញមកទេចាហើយដើម្បីឲ្យការដុសធ្មេញរបស់បងប្អូនកាន់តែមានប្រសិទ្ធភាពខ្ពស់គឺបងប្អូនអាចជ្រើសរើសជាមួយនឹងច្រាសដុសធ្មេញអាតូមីគឺយើងមាន4ពណ៌ចាមានពណ៌មាសពណ៌សពណ៌ផ្ទៃមេឃហើយនិងពណ៌ស្វាយអាចលាងសម្អាតបានស្អាតល្អនៅក្នុងមាត់ធ្មេញយើងហើយធ្វើឲ្យមាត់ធ្មេញយើងហ្នឹងគឺស្រស់ស្រាយទៅតាមនឹងផងដែរហើយអ្វីដែលពិសេសហ្នឹងចាច្រាសដុសធ្មេញយើងទាំងដងច្រាសទាំងសរសៃច្រាសគឺมันអាចមានមេរោគមកតោងបានជាប់ទេគឺវាមានប្រសិទ្ធភាពខ្ពស់ក្នុងការថែរក្សាដងច្រាសដោយខ្លួនឯងក្នុងការថែរក្សាសរសៃច្រាសដោយខ្លួនឯងចាហើយធ្វើឲ្យសរសៃច្រាសហ្នឹងនៅតែស្អាតរហូតគឺมันអាចមានមេរោគមកតោងឬមួយក៏បាក់តេរីតូចៗមកកកើតនៅក្នុងសរសៃច្រាសយើងបានទេចាមាត់ធ្មេញយើងគឺពិតជាសំខាន់អញ្ចឹងគឺបងប្អូនអាចជ្រើសរើសចាទាំងថ្នាំដុសធ្មេញទាំងច្រាសដើម្បីថែរក្សាមាត់ធ្មេញយើងឲ្យមានសុខភាពល្អជារៀងរហូតតកូនតចៅផងដែរចាអរគុណ។